បាទអញ្ញាតគបិជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទចម្រេចនៅអត្ថបទតស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្ថបទទី1ព្រះអើយចង់បានលុយរៀនឆ្លៀតដឹកប្អូនប្រុសអាយុ5ឆ្នាំរើសអេតចាយតែអកុសលគ្រោះថ្នាក់ស្លាប់ឯប្អូនរងរបួសធ្ងន់គួរឲ្យអាណិតប្រិមិត្តនេះគឺតកតើនឹងករណីហេតុការគ្រោះថ្នាក់ចរាចរណ៍បានឆក់យកអាយុជីវិតបាក់ក្មេងប្រុសជាសិស្សសាលាម្នាក់ដោយសារតែអត់លុយសិក្សារៀនសូត្រក៏នាំគ្នាដើររើសអេចាយមិនដឹងថាខាងណាខុសខាងណាត្រូវបាក់បើកមួយបុកបាក់បណ្ដាលឲ្យប្អូនប្រុសម្នាក់ស្លាប់ហើយម្នាក់ទៀតរងរបួសគួរឲ្យសង្វេគមែនទែនបាទទៀតយើងមកតាមដានលម្អិតបន្ថែមអត្ថបទទី2ទឹកចិត្តលោកគ្រូលោកគ្រូនៅតែបន្តបង្រៀនសិស្សវិសវណ្ណដដែលហើយសំដងពោឲ្យមហាជនយកយល់កុំដាក់បន្ទុកលើក្មេងតទៅទៀតបាទដោយដែលប្រិមិត្តបានដឹងហើយវីដេអូឃ្លីបមួយដែលក្មេងប្រុសម្នាក់បាទត្រូវបានគេចាក់រំលែកពេញបណ្ដាញសង្គមដោយសារតែទង្វើបាទមិនគួរក៏បីក្អើតក្ទោមបាទចលើបើសបាទធាក់តក់គ្រូហាក់បីដូចជាគ្មានខ្លាចនរណាណាឥឡូវនេះក្រោយពីធ្វើការដោះស្រាយអបហើយពុកម្ដាយបាទអប់រំណែនាំមកបាទប្អូនប្រុសក៏មានការសំទោសទទួលខុសផងដែរពេលនេះលោកគ្រូនៅតែបន្តការបង្រៀនបាទសូត្រដល់ប្អូនបាទប៉ិតជាល្អបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅព្រះអើយចង់បានលុយរៀនឆ្លៀតដឹកប្អូនអាយុ5ឆ្នាំដើររើសអេតចាយតែអកុសលជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ម្នាក់និងរងរបួសប្អូនធ្ងន់ធ្ងរដំណឹងដ៏គួរឲ្យសោកសៅកំពុងត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបាននាំគ្នាចែករំលែកដោយក្តីអាណិតខ្លោចចិត្តជាពុនពេកដែលមានកុមារាអាយុ14ឆ្នាំម្នាក់បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់ភ្លាមៗនៅកន្លែងកើតហេតុខណៈពេលកំពុងជិះកង់ដើររើសអេតចាយតាមដងផ្លូវតាមការបង្ហាញពីប្រជាពលរដ្ឋរស់នៅក្នុងស្រុកជាមួយកុមាររងគ្រោះឈ្មោះថាបរមីបានឲ្យដឹងថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនេះបានកើតឡើងនៅថ្ងៃទី11ខែសីហាឆ្នាំ2024ដោយកុមារាឈ្មោះកុងលីហងអាយុ14ឆ្នាំរស់នៅឃុំត្រាំងកក់ស្រុកត្រាំងកក់ខេត្តតាកែវកំពុងតែជិះកង់តាមផ្លូវដឹកប្អូនប្រុសម្នាក់អាយុ5ឆ្នាំឈ្មោះកុនលីហូដើររើសអេតចាយដើម្បីយកលុយទៅរៀនស្រាប់តែត្រូវម៉ូតូមួយគ្រឿងអ្នកបើកបរស្ថិតនៅក្នុងស្ថានភាពបាត់បង់ស្មារតីមុខបុកពីក្រោយមួយពេញទំហឹងបណ្ដាលឲ្យកុមារារងគ្រោះកុងលីហងបានស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុយ៉ាងអនាធមម្ល៉េះសម្រាប់ប្អូនប្រុសអាយុ5ឆ្នាំរបស់កុមាររងគ្រោះត្រូវរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យគន្ធបុប្ផារាជធានីភ្នំពេញប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកភូមិជាមួយនឹងកុមាររងគ្រោះបានដឹងថាកុមារាឈ្មោះកុងលីហងជាសិស្សពូកែម្នាក់រៀននៅអនុវិទ្យាល័យអង្គរទាបថ្នាក់ទី 8A ស្ថិតនៅឃុំត្រាំងកក់ស្រុកត្រាំងកក់ខេត្តតាកែវហើយដោយសារតែជីវភាពក្នុងគ្រួសារមានភាពខ្វះខាតទៅនៅថ្ងៃឈប់សម្រាកថ្ងៃសៅរ៍អាទិត្យកុមាររូបនេះបានជិះកង់ដើររើសអេតចាយដើម្បីយកលុយមករៀនតែមិននឹកស្មានថាជួបហេតុការណ៍ដ៏អាក្រក់បែបនេះតទៅសោះបាទប្រិមិត្តឃើញថាគួរឲ្យអាណិតអាសូរមែនទែនព្រោះតែជីវភាពអត់លុយអត់កាក់ក៏ដើរសន្សំរើសអេតចាយបាទតិចតួចបាទមានណាម៉ូតូនោះបាទមិនដឹងថាសវឹងឬយ៉ាងណាមកបុកពីក្រោយតែម្ដងគួរឲ្យអាសូរណាស់អកូនប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះយើងមកតាមដាននៅអត្ថបទមួយទៀតទឹកចិត្តលោកគ្រូនៅតែបន្តបង្រៀនសិស្សវិសវណ្ណហើយសនំពោដល់មហាជនយកយល់កុំដាក់បន្ទុកលើក្មេងបន្តទៀតអកប្បកិរិយាធាក់តក់គ្រូបង្រៀនដែលប្រព្រឹត្តដោយសិស្សសាលាបឋមសិក្សាភូមិថ្មីថ្នាក់ទី6ក
នោះវីសុវណ្ណកាលពីថ្ងៃទី12ខែសីហាឆ្នាំ2024កន្លងទៅបានធ្វើឲ្យមហាជនស្ដីបន្ទោសយ៉ាងខ្លាំងព្រោះតែអិរិយាបថមិនគួរក្បីតតែសោះបន្ទាប់ពីវីដេអូមួយនេះបានចែករំលែកត្រូវបានគេយកទៅបង្ហោះចែកចាយពីពេញបណ្ដាញសង្គមក្នុងនាមជាគ្រូបង្រៀនជាអ្នកអប់រំផ្ដល់ចំណេះដឹងដល់សិស្សម្នាក់លោកគ្រូមិនប្រកាន់ទោសអូសដំណើរសិស្សវីសុវណ្ណនោះឡើយតែផ្ទុយទៅវិញក្រោយពីរឿងរ៉ាវមួយនេះផ្ទុះកាន់តែក្តៅរៀបដាល់ពេញបណ្ដាញសង្គមហើយត្រូវបានមហាជនជាច្រើនបានចេញស្ដីដាក់បន្ទុកមកលើសិស្សបែបនេះលោកគ្រូបានសំណូមពរដល់សាធារណជនទាំងឡាយសូមកុំដាក់បន្ទុកលើកូនសិស្សម្នាក់នេះទៀតអីបើថារូបគេនៅក្មេងមិនទាន់ចេះគិតពិចារណាបានវែងឆ្ងាយឡើយម្យ៉ាងដើម្បីកុំឲ្យក្មេងមានអារម្មណ៍ស្ដាយកំហុសធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តអ្នកណាមួយមិនត្រឹមតែប៉ុណ្ណោះលោកគ្រូថ្នាក់ទី6ក៏ដែលបានបង្រៀននៅសាលាបឋមសិក្សាភូមិថ្មីស្ថិតនៅភូមិថ្មីឃុំកំពង់អស់ស្រុកជលគិរីខេត្តកំពង់ឆ្នាំងក៏បានអាងថាលោកគ្រូនៅតែបន្តបង្រៀនសិស្សរូបនេះដដែលឲ្យធ្វើម៉េចបើជាសិស្សទៅហើយមិនអាចឡើងដៃចោលបានទេលោកគ្រូមានតែខិតខំអប់រំណែនាំនិងផ្ដល់ចំណេះដឹងដល់រូបគេតែប៉ុណ្ណោះបាទប្រិមិត្តនេះគេតាក់ទងនឹងលោកគ្រូឃើញថាមានចិត្តទូលាយមិនប្រកាន់ទោសអូសដំណើរចំពោះទង្វើសិស្សដែលបានអធិតបាទទេអាចារ្យតែគ្នាក្មេងបាទណាមួយលើកថាស្មារតីនឹងឆាប់ឆេះឆាវបាទអាចារ្យតែពុកម្ដាយនឹងបែកបាក់គ្នាខ្វះភាពកក់ក្ដៅអញ្ចឹងទៅអគុណប្រិមិត្តសូមបញ្ចប់នៅអន្តបត្តិទាំងពីរនេះ